ស្វាគមន៍បងប្អូនទាំងអស់មកកាន់ចម្រើន Channel នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool ចំនួន3ដើម្បីបង្កើតរូបភាព landscape របស់យើងនឹងឲ្យមានលក្ខណៈ unique ស្អាតខុសប្លែកពីអ្នកដទៃអញ្ចឹង tool ដែលយើងនឹងប្រើប្រាស់នេះគឺយើងប្រើប្រាស់ tool ចំនួន3បាទទី1គឺ tool image white balance ហើយនិង selective tool នេះឥឡូវនេះយើងចូលទៅកាន់ tool នេះទាំងអស់គ្នាបាទបងប្អូនអាចចុចនៅលើកន្លែងនេះបាទដើម្បីយើងយកមកប្រើប្រាស់អញ្ចឹងដើម្បីបាន tool ទាំងអស់ហ្នឹងបងប្អូនចុចនៅលើទូរស័ព្ទរបស់បងប្អូនហ្នឹងយើងប្រើដៃបងប្អូនថែលើ screen មកយើងអូសវាឡើងលើបាទឬក៏ចុះក្រោមអញ្ចឹងមនុយស័ព្ទមនុយនេះវានឹងបង្ហាញនៅលើអេក្រង់នេះបាទបើសិនជាបងប្អូនចង់ដឹងអំពី function របស់ tool នីមួយៗនៅក្នុងដែលបងប្អូនបានឃើញនេះបងប្អូនអាចចូលទៅមើលនៅក្នុង list photography អញ្ចឹងខ្ញុំនឹងបញ្យល់ detail អំពី tool នីមួយៗនេះបាទអញ្ចឹងមកខាត់ពេលយើងចូលនេះទាំងអស់គ្នាបាទឥឡូវនេះខ្ញុំប្រើប្រាស់ brightness បន្តិចដើម្បីតម្លើងពន្លឺនៅក្នុង image នេះបន្តិចបាទខ្ញុំអត់តម្លើងច្រើនទេខ្ញុំតម្លើងប្រហែលជា10ទេបាទបងប្អូនឃើញនៅខាងលើនេះបាទគឺខ្ញុំតម្លើងត្រឹមតែ10បងប្អូនអាច hit នៅកន្លែងនេះចង់ដឹងថាការដែលតម្លើងនេះវាខុសគ្នាប៉ុណ្ណាអញ្ចឹងយើងអាចថាបនៅលើនេះមកទូរស័ព្ទរបស់យើងអញ្ចឹងនៅកន្លែងនេះវាអត់ខុសគ្នាច្រើនប្រហែលទេដោយបងប្អូនបានឃើញនៅកន្លែងនេះស្រាប់ក្រោយមកខ្ញុំថាបនៅលើនេះទៀតខ្ញុំយក saturate បាទ saturation នេះគឺខ្ញុំចង់ឲ្យពណ៌ tone របស់ image នេះគឺវាមាន orange បាទឲ្យវាឡើងពណ៌ orange ឡើងតិចបាទ saturation នេះបើសិនយើងអូសមកខាងឆ្វេងដៃវាមាន desaturate បាទហើយវាកាន់តែអស់ color ទៅក៏តែនៅពេលយើងតម្លើងមកខាងស្ដាំនេះគឺវាចាប់ដើមឡើង color អញ្ចឹងជាតួនាទីឬក៏ function របស់ saturation នេះបើខ្ញុំតម្លើងរាងច្រើនបន្តិចប្រហែលប៉ុណ្ណេះ40បងប្អូនឃើញលេខ saturation នៅខាងលើនេះគឺ40ក្រោយមកទៀតគឺខ្ញុំយក shadow នេះខ្ញុំចង់តម្លើង shadow បន្តិចបាទគឺកន្លែងនៅងឹតនេះខ្ញុំចង់ឲ្យវាឡើងបន្តិចបាទខ្ញុំអត់យកច្រើនទេបើសិនជាខ្ញុំតម្លើង shadow នេះខ្លាំងពេកបានន័យថាវាបាត់បង់ contrast ក្នុងរូបភាពនេះអញ្ចឹងខ្ញុំតម្លើងវាបន្តិចឬក៏ខ្ញុំបើសិនជាបងប្អូនចង់ឲ្យមាន contrast ខ្លាំងបងប្អូនអាចតម្លាក់វាបន្តិចបើប៉ុន្តែខ្ញុំនេះខ្ញុំចង់ឲ្យវាឡើងភ្លឺបន្តិចខ្ញុំតម្លើងវា5បាទអញ្ចឹងរូបរបស់យើងនេះខ្ញុំនឹងកែមួយទៀតគឺខ្ញុំកែកន្លែង ambient នេះកន្លែង ambient នេះគឺវាធ្វើឲ្យ tone contrast ជាមួយ highlight និង contrast ហ្នឹងវា improve ទាំងអស់គ្នាបើបងប្អូនមើលទាំងអស់គ្នាបើយើងអូសមកឡើងលើចេះឃើញវា improve ទេបាទឃើញរូបភាពយើងប្លែកមែនទេបើខ្ញុំយកប្រហែលជាត្រឹមតែ15ឬ16នេះទេហើយកុំឲ្យវាឡើងខ្លាំងពេកបាទឬក៏អាច20បាទហើយយើងយក20ចុះអ្វីអូខេរួចរាល់ហើយអញ្ចឹងយើងត្រូវคลิกទៅលើបាទនៅលើទូរស័ព្ទដៃបងប្អូនថាបនៅលើកន្លែងសញ្ញា tick នេះនៅខាងក្រោមនេះយើងអាច compare រូបរបស់យើងមុននិងក្រោយ edit ដើម្បី compare រូបមុននិងក្រោយ edit នេះបងប្អូន click hold នៅលើ screen ទូរស័ព្ទរបស់យើងហ្នឹង hold វាជាប់មកចុចវាជាប់មកបាទហើយ release មកយើងឃើញណានេះរូបភាព original ហើយនេះរូបភាពដែលយើងបានកែវាជាមួយនឹង tool image បាទឥឡូវនេះ tool image នេះខ្ញុំបានធ្វើហើយឥឡូវខ្ញុំចូលទៅកាន់ tool មួយទៀតគឺ white balance បាទនៅក្នុង white balance នេះបើសិនជាបងប្អូនចង់ឃើញស័ព្ទមនុយរបស់វាបងប្អូនអាច click ហើយអូសឡើងលើឬក៏ចុះក្រោមបាទអញ្ចឹងក្នុង tool នេះគឺខ្ញុំប្រើ temperature ដើម្បីតម្លើង temperature អញ្ចឹងខ្ញុំថាបឬក៏អូសមកខាងស្ដាំមកអញ្ចឹងឃើញពណ៌ចាប់ដើមឡើងហ៎អញ្ចឹង sunset របស់យើងនេះឃើញឡើងខ្លាំងរួចរាល់ហើយខ្ញុំ accept វាដោយ tick នៅកន្លែងសញ្ញា tick នេះអញ្ចឹងក្នុងរូបភាពនេះគឺខ្ញុំចង់តម្លើងបើយើងតម្លើងពពកនេះខ្លាយទៅជាពណ៌មាសអញ្ចឹងខ្ញុំត្រូវប្រើ tool មួយទៀតគឺ selective tool បងប្អូនអាច click លើកន្លែងនេះមកបាទរួចយក tool នេះបាទយើងពង្រីករូបភាពរបស់យើងសិនមកបងប្អូនអាចប្រើប្រាស់ម្រាម2អូសវាមកបាទយើងចង់តម្លើង color របស់ពពកនេះឲ្យវាឡើងទៅជាពណ៌មាសនៅពេលយើង select នៅលើវានៅកន្លែងណាមួយវាចេញអក្សរ B នេះបានតែ bright នេះបើសិនជាបងប្អូនតាបនៅលើ screen ណាមួយឬអូសមកបងប្អូនឃើញខ្ញុំចាប់អូសមកខាងនេះមកបាទសម្រាប់នៅក្នុងវីដេអូនេះគឺខ្ញុំប្រើ
saturation បានដើម្បីតម្លើងពណ៌នេះឲ្យវាឡើងទៅខ្លាំងអញ្ចឹងយើងអូសវាមកបើសិនយើងប្រើម្រាមដៃពីរបងប្អូនឃើញកន្លែង highlight អញ្ចឹងអាកន្លែងនេះវាធំមែនទែនអញ្ចឹងកន្លែងនេះវា select ច្រើនអញ្ចឹងយើងអត់ចង់ឲ្យវា select ច្រើនទេអញ្ចឹងបងប្អូនត្រូវពង្រួមអា radius របស់វានេះឲ្យតូចតិចមកបាទអញ្ចឹងកុំឲ្យវាប៉ះពាល់ឬក៏ effect ទៅលើកន្លែងផ្សេងទៀតអញ្ចឹងយើងឲ្យវា effect ទៅកន្លែងនេះទេឃើញទេបងប្អូនអូសមកឃើញហ្នឹងឃើញណាអញ្ចឹងយើងឲ្យវា effect តែម្ដុំហ្នឹងបាទរួចហើយយើង accept វាមកបាទដោយ click នៅកន្លែងនេះបាទអញ្ចឹងយើង double click នៅលើ screen ទូរស័ព្ទយើងចុចលើវា2ដងមកអញ្ចឹងយើងឃើញកន្លែងនេះពណ៌មាសស្អាតអញ្ចឹងរូបភាពរបស់យើងមានការប្រែប្រួលច្រើនបើសិនយើងប្រៀបធៀបកាលពី original ដែលយើងថតចេញពីកាមេរ៉ាទូរស័ព្ទដៃរបស់យើងហើយនឹងអ្វីដែលយើងបានធ្វើនេះគឺខុសគ្នាឆ្ងាយមែនទែនឃើញទេមុនហើយនឹងក្រោយគឺខុសគ្នាមែនទែនបើសិនជាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍បងប្អូនអាចចែករំលែកទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនដែលគាត់មានបំណងចង់រៀននៅកម្មវិធីនេះបើសិនជាបងប្អូនមិនទាន់ Subscribe ទៅលើ Channel នេះទេសូមបងប្អូន Subscribe ដើម្បីទទួលបានមេរៀនថ្មីៗបន្តទៅទៀតបាទសូមអរគុណ